ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ដុតនំបារាំងឬក៏ខ្លះហៅថានំពងទាគ្រឿងផ្សំមានដូចជាពងទា10គ្រាប់ទឹកក្រូចឆ្មា2ស្លាបព្រាខ្លាញ់3ស្លាបព្រាបាយទឹកដោះគោ1ខាប់អំបិល1ចិបហើយនឹងម្សៅដុតនំនេះដាក់2ស្លាបព្រាកាហ្វេហើយស្ករ1ខាប់ហើយម្សៅ all purpose flour 2ខាប់ហើយទឹកដោះគោ1ខាប់ឥឡូវ let's do it ដំបូងយើងត្រូវបំបែកពងក្រហមដាក់ផ្សេងពងសដាក់ផ្សេងគ្នាពេលយើងបំបែកវាគឺត្រូវប្រុងប្រយ័ត្នកុំឲ្យក្រហមនឹងចូលទៅអសឲ្យសោះមកមិនចឹងទេវាយវាអត់ឡើងទេណាចាត្រូវប្រយ័ត្នបន្តិចបំបែកវាហើយហើយអានេះជាពងក្រហមពងក្រហមយើងលាយជាមួយម្សៅយើងដាក់ម្សៅចូលនឹងទៅដើម្បីរែងវាយើងលាយពងក្រហមមុនដាក់ម្សៅចូលនេះម្សៅដុតនំចាក់វាចូលហើយយើងយោបល់ជាមួយនឹងពងក្រហមអំបិលបន្តិចហើយទឹកដោះគោ1ខាប់ចូលទុកបន្តិចសិនខ្លាចលោរាវពេកគឺយើងដាក់បន្តិចដងបន្តិចម្ដងសិនចាច្របល់វាចុះឡើងចុះឡើងឲ្យវាចូលសពគ្នាទៅចូលសពគ្នាអស់ទៅហើយគឺបន្ថែមស្ករដាក់តែ3ស្លាបព្រាបានហើយនឹងពងក្រហមហ្នឹងក៏ស3ស្លាបព្រាចូលហើយយើងទុកមួយខាប់នោះដាក់ចូលក្នុងពងសច្របល់វាចុះឡើងចុះឡើងច្របល់វាកុំឲ្យខ្លាំងពេកណាបងប្អូនថ្នមថ្នមទៅហើយតែវាចូលសាច់ទៅបានហើយចូលគ្នាម៉ត់ល្អតែមិនដាក់ខ្លាញ់ហើយជា3ស្លាបព្រាបាយដាក់ចូលត្រូវច្របល់វាចុះឡើងចុះឡើងឲ្យសព្វបល់តវាចូលម៉ត់ខៃឲ្យវាហៅថា smooth ចូលគ្នាល្អឥឡូវនេះយើងចាប់ផ្ដើមយកពងសហ្នឹងដាក់លាយទឹកក្រូចឆ្មាចាក់ទឹកក្រូចឆ្មាចូលហើយនឹងស្ករស្ករមួយខាប់ស្ករគឺយើងអត់អាចដាក់ចូលទាំងអស់ម្ដងបានទេគឺយើងត្រូវចាក់ម្ដងបន្តិចម្ដងបន្តិចចាវាយវារហូតឲ្យវាឡើងដូចជាពពុះសាប៊ូចឹងចាហើយបាត់មកហើយយើងលើកមើលទៅចឹងហើយបានហើយឡើងដូចគ្រីមចឹងសស្គុះអត់មានស្រក់ទេក្នុងពេលអំឡុងយើងលាយវាយើងបើក preheat ចោលសិនមកដើម្បីវាក្តៅដាក់ preheat ចោលសិនទៅឥឡូវយើងមកចាក់ច្របល់ពងសលាយជាមួយពងក្រហមហ្នឹងច្របល់ចូលគ្នាពេលយើងច្របល់គឺត្រូវថ្នមដៃណាបងប្អូនកុំឲ្យច្របល់ខ្លាំងពេកច្របល់ខ្លាំងគឺវាបែកអត់ឡើងទេច្របល់រួចរាល់ហើយយកដាក់ថាសដាក់ចូលចង្ក្រានដុតវាដាក់ចូលហើយចាចូលចង្ក្រានដុតដាក់លេខ350កម្ដៅវា350ដុត350ហើយទៅរយៈពេល45នាទី45នាទីគឺឆ្អិនហើយចុច start ទៅរងចាំ45នាទី40នេះចិត្តហើយហើយនេះគឺខ្ញុំ check វាមើលយ៉ាងម៉េចយ៉ាងម៉ាហើយបន្ទាប់ពី45នាទីមកយើងចាប់បើយើងចង់ដឹងថាឆ្អិនឬមិនឆ្អិនគឺយើងបើក check មើលយកចង្កឹះចាក់វាចូលទៅបើវាអត់មានចប់អីបានន័យថាវាឆ្អិនហើយចាឥឡូវនេះគឺឆ្អិនហើយ នំរបស់យើងគឺឆ្អិនហើយនេះឡើងល្អណាស់បងប្អូនអើយឡើងបានល្អធ្វើបានសម្រេចចេះសប្បាយចិត្តណាស់សាច់តុនឡើងឈ្ងុយពើក៏ស្អាតទៀតឡើងបានឡើងធំតបមកគឺយើងយកវាបេះវាចេញពីក្រដាសហ្នឹងទៅហើយកាត់វាជាដុំដុំទៅដើម្បីយើងញ៉ាំស្រួលកាត់វាទុកដាក់ប្រអប់ឲ្យហើយទៅថាសាច់វាឡើងទន់ល្មើយឆ្ងាញ់ហូបជក់មាត់ណាស់បងប្អូនមិនជឿទេសាកធ្វើមើលទៅរៀនធ្វើសាកទៅហូបជក់មាត់ទុកហូបមួយកាហ្វេពេលព្រឹកព្រឹកឡើងណាតែម្ដុំម្ដុំរួចបានមកព្រឹក OK វីដេអូខ្ញុំគឺមានតែប៉ុណ្ណឹងឯងសអរគុណបើខុសត្រូវកន្លែងណាឯងសូមអធ្យាស្រ័យផង bye bye.